ព្រះសិររាជានុក្រឹត្យមេត្រីបឋមអនុក្រឹត្យដែលបានព័ត៌មានព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី5ខែកញ្ញាឆ្នាំ2023សម្តេចមហាបុវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់គណៈកម្មាធិការជាតិសម្រាប់សម្រួលកិច្ចការព័ត៌មាននិងសាធារណៈមកទេ សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់គណៈកម្មាធិការជាតិសម្របសម្រួលកិច្ចការបដិមាននិងសាធារណមតិនេះបើតាមអនុក្រឹត្យដែលបណ្ដាញបដិមាន Fresh News ទទួលបាននៅថ្ងៃទី5ខែកញ្ញាគណៈកម្មាធិការជាតិសម្របសម្រួលកិច្ចការបដិមាននិងសាធារណមតិមានទូននីតិនិងភារកិច្ចដូចតទៅ ពើកិច្ចការលើកការងារពង្រឹងសាធារណមតិតាមរយៈការតាមដានក្តាប់គ្រប់ស្ថានភាពខុសណាពុនយលនិងការពីររូបភាពវិជំនាញរបស់ប្រដិជិនាចកកម្ពុជា ការពិអធិបតេយ្យជាតិផ្សព្វស្ដាយសមត្ថផលរបស់រាជរដ្ឋាភិបាលនិងក៏ស្ដាងរូបភាពវិជ្ជមាននឹងលើកកំពស់កិច្ចសហនុភាពរបស់ព្រះរាជាណាចក្រកម្ពុជាទាំងក្នុងស្រុកនិងលើឆាកអន្តរជាតិចម្រាញ់ប្រសិទ្ធភាពការងារឆ្លើយតបប៉ាន់ដេមីនខ្លាញ់ៗតាមរយៈការរៀបចំយន្តការឆ្លើយតបឱ្យទាន់ពេលវេលាជាប្រព័ន្ធទូទាំងតែមួយនិងបង្កើនសមត្ថភាពយុទ្ធសាស្ត្របែបឌីជីថលបដិបដាលគ umn ិតលើការផលិតក្លឹមសារគ្រប់ប្រភេទសម្រាប់ពង្រឹងសាធារណមតិសហការជាមួយ ថ្ងៃផ្សព្វផ្សាយដើម្បីចែករំលែកខ្លឹមសារនិងផ្សព្វផ្សាយបន្តធ្វើរបាយការណ៍ស្ដីពីសកម្មភាពការងាររបស់គ.ស.ព.ស.ជូនប្រមុខរាជរដ្ឋាភិបាលអនុវត្តភារកិច្ចផ្សេងៗទៀតតាមការប្រគល់ពីប្រមុខរាជរដ្ឋាភិបាល